សេចក្តីជូនដំណឹងស្តីពីការផ្ដល់អាជ្ញាប័ណ្ណឈ្មួញជើងសារឧបករណ៍នីសននិយត្តករមូលបត្រកម្ពុជានមកមានកិត្តិយសសូមជម្រាបជូនដំណឹងដល់ក្រុមហ៊ុនធ្វើអាជីវកម្មក្នុងវិស័យមូលបត្រនិងសាធារណជនទាំងអស់ជ្រាបថានមកបានផ្ដល់អាជ្ញាប័ណ្ណឈ្មួញជើងសារឧបករណ៍នីសនជូនក្រុមហ៊ុន Straton Global Market Eco ដែលមានអាសយដ្ឋាន ទីស្នាក់ការកណ្ដាលស្ថិតនៅអគារ SK Tower លេខ188ជាន់ទី14បន្ទប់លេខ6ផ្លូវ63ព្រះត្រសក់ផ្អែមកែងផ្លូវ302ភូមិ7សង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញមកទល់បច្ចុប្បន្នក្រុមហ៊ុនទទួលបានអាជ្ញាប័ណ្ណនិងការអនុញ្ញាតឈ្មួញជើងសារឧបករណ៍នីសនពីនមកសរុបមានចំនួន20ក្រុមហ៊ុន សម្រាប់បញ្ជីឈ្មោះក្រុមហ៊ុនទាំងអស់ដែលទទួលបានអាជ្ញាប័ណ្ណឬការអនុញ្ញាតសូមចុចតំណភ្ជាប់ឬ scan QR code ខាងក្រោមអាស្រ័យដោយបានជម្រាបជូនខាងលើសូមក្រុមហ៊ុនធ្វើអាជីវកម្មក្នុងវិស័យមូលបត្រនិងសាធារណជនទាំងអស់ជ្រាបជាព័ត៌មានថ្ងៃច័ន្ទ14រោចខែបឋមសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570រាជធានីភ្នំពេញថ្ងៃទី13ខែកក្កដាឆ្នាំ2026និយត្តករមូលបត្រកម្ពុជា។